មូនីគៀនអខោនរបស់បងលើកនេះគឺយើងមកតបអ្នកមានគំនិតវិជ្ជមានមកលើយើងពោះប្រមាណថ្ងៃនឹងគឺថាយើងតបតអ្នកមានគំនិតអវិជ្ជមានអញ្ចឹងទេគឺយើងផ្ដល់ឱកាសឲ្យបងប្អូនអំពូមីងដែលមានគំនិតល្អមកលើយើងម្ដងបានចូលខមមិនថាបងនិយាយបែបត្រជាក់បែបជាខ្មែរគាំទ្របងអរគុណចំពោះការល្អល្អគឺយើងគាំទ្រទៅអាកន្លែងណាអវិជ្ជមានគឺយើងទាត់ចោលទៅពោះចង់យកអ្វីដែលល្អមកនិយាយជាមួយគ្នាពោះទៅមុខគឺអាចធ្វើការជួយគ្នាដោយស្រួលអានេះមកជម្រាបជូនពុកម៉ែបងប្អូនយើងកាលណាតាយើងមាននៅគំនិតអវិជ្ជមានខ្លាំងពេកគឺធ្វើឲ្យខូចក្បាលសតិបញ្ញារបស់យើងនេះគឺបង្ហាញទៅដល់អនាគតរបស់យើងបង្ហាញទៅដល់អនាគតរបស់យើងយើងគំនិតអវិជ្ជមានវិជ្ជមានជាការពិតណាស់គឺដើរទន្ទឹមគ្នាប៉ុន្តែសូមឲ្យអវិជ្ជមាននោះយកមករៀនសូត្រហើយធ្វើបំលែងវាទៅជាវិជ្ជមានវិញហើយសូមអរគុណណាស់មកគឺក្នុងគោលម្ដងលើក account TikTok ដើម្បីប្រម៉ូទឲ្យតែនិយាយទៅដល់នោះអរគុណណាស់បងសូមអរគុណហើយពុកម៉ែបងប្អូនដែលបានចូលមកមើលហើយក៏អាចជួយឲ្យបេះដូងជួយ copy link គេយ៉ាងម៉េចនោះហើយបើថាចង់លេងបានបេះដូងទៀតនឹងគឺថាព្យាយាមធ្វើអ្វីល្អល្អបង្ហាញនូវភាពវិជ្ជមានជូនគ្នាទៅគ្នាទៅវិញទៅមកសូមអរគុណស្រំខានពុកម៉ែបងប្អូនបន្តិចហើយអានេះបែបទៅទៅនៅក្នុងកម្មវិធីរបស់នេះយើងតែមិនមានគាត់គុំមានតែ